ពិតណាស់នៅក្នុងជីវិតរបស់យើងគ្រប់គ្នាគ្រប់រូបប្រសិនបើអត់មានពធនេះជាត្រីវិស័យចង្អុលផ្លូវបំភ្លឺជីវិតរបស់យើងទេពេលខ្លះយើងដើរខុសផ្លូវនឹងឯងហើយកាលណាបដើរខុសផ្លូវហើយតែងតែមានបញ្ហាជន់នៅជំរងជន់នៅសត្រាវុធផ្សេងផ្សេងជាដើមណាប៉ុន្តែប្រសិនបើញាតិញោមពុទ្ធបរិស័ទទាំងអស់ដើរត្រូវផ្លូវនឹងដល់នៅគោលដៅហើយបាននៅសេចក្តីសុខដើរខុសផ្លូវនៅក្នុងទីនេះបើសំដៅលើព្រះធម៌គឺធ្វើនៅអំពើអាក្រក់ផ្សេងផ្សេងដោយកាយដោយវិចារដោយចិត្តការធ្វើអំពើអាក្រក់ដោយកាយដោយវិចារចិត្តនេះថាមកអំពីអីថាអត់មានពធហ្នឹងសម្រាប់ចង្អុលផ្លូវបំភ្លឺផ្លូវហើយតែងតែធ្វើនៅអំពើអាក្រក់ហើយគិតថាអំពើអាក្រក់ដែលខ្លួនបានធ្វើហ្នឹងវាទៅជាសបាយរីករាយក្នុងអំពើដែលខ្លួនធ្វើហ្នឹងទៅក៏អត់គិតថាខ្លួនកំពុងធ្វើអាក្រក់ហ្នឹងកំពុងតែនឹងធ្វើខ្លួនឲ្យធ្លាក់ទៅក្នុងសេចក្តីទុក្ខទោះបីនៅក្នុងបច្ចុប្បន្ននេះមិនទាន់បានឃើញដោយមង្សចកុប្រពិតមែនប៉ុន្តែពេលបន្ទាប់អំពីស្លាប់ទៅនឹងទទួលផលទាំងអស់នោះនឹងឯងសត្វលោកគ្រប់រូបដែលអត់មានបញ្ញាតែងតែយល់ថាលោកដតីមិនមានការធ្វើបុណ្យធ្វើបាបនឹងមិនមានអ្នកណាកើតអីកើតនឹងទៀតមានតែគិតអញ្ចឹងការដែលគិតអញ្ចឹងហើយបានជាធ្វើបុណ្យកុសលមិនបាននោះហ្នឹងឯងអញ្ចឹងកាលណាបើយើងអត់បានសិក្សាពធទេអត់មានអីដើម្បីបំភ្លឺផ្លូវជីវិតរបស់យើងឲ្យតាំងនៅក្នុងទង្វើល្អបានទេអញ្ចឹងតើញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ស្ដាប់ពធហ្នឹងទៅបង្ហាញឆ្លោះបញ្ចាំងអំពីជីវិតពិតរបស់យើងថាការបើយើងធ្វើអំពើល្អរមែងបាននៅសេចក្តីសុខសេចក្តីសុខដែលខ្លួនមានសពថ្ងៃនេះមាននៅជីវិតរស់នៅមួយកើតមកក្នុងកំណើតមនុស្សនឹងមានទ្រព្យសម្បត្តិអីហ្នឹងក៏ព្រោះអាស្រ័យនៃបុណ្យកុសលសេចក្តីល្អនឹងឯងកាលណាបើយើងបានដឹងអញ្ចឹងដោយការសិក្សាពធនឹងឯងជាប្រយោជន៍ក្នុងការយល់ដឹងអំពីជីវិតពិតរបស់ខ្លួនថាបានមកអំពីបុណ្យបានមកអំពីសេចក្តីល្អអញ្ចឹងក៏បំពេញនៅសេចក្តីល្អហ្នឹងតទៅទៀតធ្វើបុណ្យកុសលហ្នឹងតទៅទៀតលះបង់នៅអំពើទុច្ចរិតកម្មដែលប្រព្រឹត្តអាក្រក់ដោយកាយដោយវិចារដោយចិត្តនោះហ្នឹងហើយអញ្ចឹងលះបង់អំពើអាក្រក់សាងនៅទង្វើល្អដោយអំណាចឃើញថាសេចក្តីល្អនេះនឹងជួយខ្លួនឲ្យបាននៅសេចក្តីសុខនៅក្នុងលោកខាងមុខយល់ទេញាតិញោមណាហ្នឹងគឺអំពីរឿងពុទ្ធបរិស័ទហ្នឹងត្រូវយល់ដឹងកន្លែងហ្នឹងទៅបានស្ដាប់ពធទេសនាហ្នឹងមានការជ្រះថ្លានៅក្នុងការស្ដាប់ពធហើយឃើញអំពីអត្ថប្រយោជន៍នៃការស្ដាប់ពធទេសនាផងដែរចម្រើនពរញាតិញោមដូចជាលោកតាលោកពុកអ្នកម្ដាយនិងពុទ្ធបរិស័ទមហាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសប៉ុណ្ណានេះគឺជាព្រះពុទ្ធរូបព្រះអង្គធំដែលមានទទឹង9ម៉ែត្រនិងកម្ពស់15ម៉ែត្រដែលកំពុងសាងសង់នៅឡើយដោយការសាងសង់កន្លងមកមិនទាន់បានហើយជាស្ថាពរទេនៅខ្វះ5%ទៀតញាតិញោមណាដូច្នេះហើយសូមពុទ្ធបរិស័ទទាំងអស់អញ្ជើញចូលរួមកសាងនៅព្រះពុទ្ធរូបព្រះអង្គធំជាបន្តនៅក្នុងវត្តអូរអិលខេត្តបៃលិនដែលព្រះពុទ្ធរូបព្រះអង្គធំនេះធំជាងគេបំផុតក្នុងទឹកដីខេត្តបៃលិនហើយដូច្នេះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ជើញចូលរួមចាប់មគ្គផលដើម្បីកសាងពុទ្ធរូបជាបន្តខ្វះប្រមាណជា5%ទៀតទេញាតិញោមសរុបបច្ច័យទាំងអស់ប្រហែលជា5000ដុល្លារស្មើនឹង20លានទៀតគឺហើយជាស្ថាពរហើយបើញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសបានឃើញហើយមានសេចក្តីជ្រះថ្លាដើម្បីបង្ហើយព្រះពុទ្ធរូបអង្គធំនៅក្នុងទឹកដីខេត្តបៃលិននេះសូមអញ្ជើញញាតិញោមទំនាក់ទំនងតាមរយៈអាត្មាភាពព្រះគ្រូចៅអធិការវត្តអូរអិលខេត្តបៃលិនលេខទូរស័ព្ទ099កុដ821 821 099កុដ821 821ពោហើយសូមបញ្ជាក់ថាញាតិញោមចង់ចូលរួមស៊ីម៉ងក្នុងមួយតោន40ម៉ឺនស្មើនឹង100ដុល្លារធុងថ្នាំលាបពណ៌ទឹកមាស6ធុង100ដុល្លារស្មើនឹង40ម៉ឺនរៀលធុងតូចគឺ50ដុល្លារ។ ញាតិញោមចង់ចូលរួមពុទ្ធរូបតាមសទ្ធាចិត្តថ្លាអាចទំនាក់ទំនងអាត្មាភាពបានហើយសូមចម្រើនពរថាសូមញាតិញោមចង់ចូលរួមអីទំនាក់ទំនងមួយអាត្មាភាពផ្ទាល់តែម្ដងពខលលេខអាត្មាផ្ទាល់មក09កុដ821 821ព។